រាត្រីនេះហេតុអ្វីផ្ទៃមេឃងងឹតម្លឹងបាត់ដួងច័ន្ទធ្លាប់រៀងបាត់ទាំងវងដារាបាត់មនុស្សម្នាក់ដែលធ្លាប់សាសងធ្លាប់ឆាន់ធ្លាប់ខំជីវាមានអារម្មណ៍ឯកាពេលបាត់ដំណឹងស្រីលើកទូរស័ព្ទខលទៅលើតែពីងថារវល់មកមិនយល់នេះមកមានរឿងអ្វីបាត់ដំណឹងអូនត្រឹមមួយយប់ដូចជាបាត់រាប់សិបថ្ងៃបងបារម្ភស្ទើរខ្សៃតាថ្លៃដឹងទេអូនរាត្រីអើយជួយប្រាប់គេផងថាខ្ញុំនឹកដល់គេណាត្រង់ស្ទើរព្រះអូនទាំងសើណាងថ្លៃមិនអាចហាត់ហើយមិនអាចខលថាពីលទៅមានរឿងអ្វីក្នុងរាត្រីសែនមិនFacebook ឃើញតែពាក្យគេសរសេរត្រាមាពាក្យថាឯកាខ្ញុំមិនយល់អារម្មណ៍នេះឡើយតែពេលនេះទើបបានដឹងច្បាស់គឺធ្លាក់លើខ្លួនខ្ញុំហើយអោអ្នកត្រាមាអើយចិត្តយើងដូចគ្នាលើទូរស័ព្ទខលទៅលើតែទៀងថារងមិនយល់នេះមកមានរឿងអ្វីបាត់ដំណឹងអូនត្រឹមមួយយប់ដូចជាបាត់រាប់សិបថ្ងៃបងបារម្ភស្ទើរខ្សែ